ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺឆាមីសួរចាគ្រឿងផ្សំនៃឆាមីសួរមានដូចជាចាការ៉ុតស្លឹកខ្ទឹមស្លឹកជីវ៉ាន់ស៊ុយត្រចៀកកណ្ដុរបង្គាក្រៀមខ្ទឹមសសាច់ជ្រូកចិញ្ច្រាំពពុះសណ្តែកមីសួរប្រេងឆាស្ករសប៊ីចេងទឹកត្រីម្សៅស៊ុបអំបិលប្រេងខ្យងចាអញ្ចឹងយើងទៅចាប់ផ្ដើមវិធីធ្វើទាំងអស់គ្នាចាមុនដំបូងខ្ញុំសូមហាន់ការ៉ុតចាការ៉ុតហ្នឹងយើងហាន់ជាចំណិតចាចាការ៉ុតនេះយើងហាន់ចេញជាសរសៃស្អាតចឹងមកបងប្អូនដើម្បីទុកឆាជាមួយមីសួររបស់យើងណាចាចានេះបងប្អូនការ៉ុតនេះខ្ញុំហាន់រួចហើយឥឡូវនេះខ្ញុំចាប់ដើមហាន់ស្លឹកត្រចៀកកណ្ដុរចាស្លឹកត្រចៀកកណ្ដុរនេះបងប្អូនណាមុននឹងយើងយកមកហាន់យើងត្រាំទឹកវាឲ្យរីកហើយយើងលាងសម្អាតឲ្យស្អាតបងប្អូនណាអញ្ចឹងនាងខ្ញុំត្រូវការហាន់ស្លឹកត្រចៀកកណ្ដុរណាចាទឹកជាកណ្ដុរហ្នឹងយើងហាន់កុំឲ្យល្អិតពេកនិងកុំឲ្យម៉ត់ពេកទេបងប្អូនចានេះបងប្អូននេះហាន់ប៉ុណ្ណឹងមកចាយើងហាន់កុំឲ្យល្អិតពេកក៏កុំឲ្យធំពេកទេបងប្អូនចាឥឡូវស្លឹកជីកណ្ដុរខ្ញុំហាន់រួចហើយអញ្ចឹងនាងខ្ញុំសុំមកកាត់ពពុះសណ្តែកទេបងប្អូនចាពពុះសណ្តែកនេះក៏អញ្ចឹងដែរចាយើងកាត់ឲ្យល្មមមកបងប្អូនណាចាកាត់ចឹងមកពពុះសណ្តែកនេះក៏យើងទៅត្រាំទឹកដែរបងប្អូនចាត្រាំទឹកឲ្យទន់អញ្ចឹងចាំយើងយកមកកាត់ណាបងប្អូនណាចានេះនាងខ្ញុំត្រាំទឹកហើយបន្ទាប់មកនាងខ្ញុំសុំចិញ្ច្រាំខ្ទឹមសបងប្អូនចានាងច្រាំខ្ទឹមសចាយើងចាប់ផ្ដើមដាក់ខ្ទះមកនេះគឺជាប្រេងឆាបងប្អូនចាយើងដាក់ប្រេងឆាបន្តិចមកបន្ទាប់មកយើងត្រូវរំលីងខ្ទឹមសយើងឲ្យឈ្ងុយណាបងប្អូនចាបងប្អូនឥឡូវខ្ទឹមដែលយើងបានលីងហ្នឹងរៀងឡើងក្រហមហើយឈ្ងុយទេបងប្អូនណាអញ្ចឹងនាងខ្ញុំសូមចាប់ផ្ដើមដាក់សាច់ទេបងប្អូនចាយើងដាក់សាច់ឆាជាមួយខ្ទឹមសហ្នឹងមកឥឡូវបន្ទាប់ពីយើងចាក់សាច់ហើយយើងចាក់ស្លឹកត្រចៀកកណ្ដោបងប្អូនចាយើងចាក់ស្លឹកត្រចៀកកណ្ដោចូលទៅដើម្បីឆាជាមួយសាច់យើងចានិងពពុះសណ្តែកទេបងប្អូនចាពពុះសណ្តែកចា
បន្ទាប់មកនេះគឺជាបង្គាក្រៀមបងប្អូនចាយើងដាក់បង្គាក្រៀមទៅចារួចហើយយើងកូរឆាជាមួយសាច់យើងហ្នឹងឲ្យវាឆ្អិនល្អតិចមកចាយើងឆាជាមួយសាច់យើងហ្នឹងឲ្យវាឆ្អិនណាបងប្អូនចាបងប្អូនឥឡូវយើងត្រូវឆាពពុះសណ្តែកស្លឹកជីកបណ្ដុះជាក្រៀមយើងហ្នឹងជាមួយសាច់ហ្នឹងឲ្យយើងស្ងួតទឹកតិចណាបងប្អូនណាចាហើយយើងស្ងួតទឹកចឹងតិចមកចាហើយយើងឆ្អិនចឹងតិចមកឥឡូវនេះខ្ញុំចាប់ដើមផងគ្រឿងបងប្អូនចានេះគឺជាស្ករសនេះខ្ញុំប្រើមួយស្លាបព្រាបាយចាប៊ីចេងខ្ញុំប្រើមួយស្លាបព្រាកាហ្វេទឹកត្រីនេះខ្ញុំសូមប្រើមួយស្លាបព្រាបាយប្រេងខ្យងនេះខ្ញុំសូមប្រើមួយស្លាបព្រាបាយអំបិលចាអំបិលនេះប្រើកន្លះស្លាបព្រាកាហ្វេបងប្អូនចាម្សៅស៊ុបនេះខ្ញុំសូមប្រើមួយស្លាបព្រាកាហ្វេចារួចហើយយើងកូរគ្រឿងហ្នឹងបញ្ចូលគ្នាឲ្យសព្វល្អមកចានេះបងប្អូនណាចាកូរឲ្យគ្រឿងយើងហ្នឹងសព្វគ្នាល្អមកចាយើងឆាតែបោះគ្រឿងយើងហ្នឹងឲ្យចូលគ្នាល្អចាបងប្អូនណាចាចាបងប្អូនឥឡូវសាច់យើងនៅគោអញ្ចឹងណាបងប្អូនមកគោអញ្ចឹងយើងអាចថែមទឹកបន្តិចណាបងប្អូនណាចាយើងថែមទឹកបន្តិចមកបន្ទាប់មកយើងឆាវាឲ្យគ្រឿងសាច់ទាំងអស់នោះវាសព្វចូលគ្នាល្អបងប្អូនចាអញ្ចឹងណាបងប្អូនឥឡូវយើងទុកឲ្យវាពុះបន្តិចទៅចានេះបងប្អូនដល់ជាវាពុះហើយហ្នឹងនេះខ្ញុំសូមដាក់ការ៉ុតទៅបងប្អូនចាយើងដាក់ការ៉ុតចូលទៅចាការ៉ុតទៅបងប្អូនចាយើងឆាការ៉ុតនោះឲ្យចូលតិចទៅចាឆាចឹងណាបងប្អូនចាបងប្អូនឥឡូវបន្ទាប់ពីយើងចាក់ការ៉ុតចូលហើយអញ្ចឹងយើងទុកឲ្យវាពុះហើយដើម្បីឲ្យកន្លែងការ៉ុតយើងរៀងទន់ល្អតិចណាបងប្អូនចាយើងទុកចឹងមកចាបងប្អូនឥឡូវការ៉ុតយើងបានទន់ហើយចាអញ្ចឹងនាងខ្ញុំសូមចាក់មីសួរចូលណាបងប្អូនចានេះមីសួរនេះខ្ញុំបានត្រាំទឹករួចណាបងប្អូនចាយើងចាក់មីសួរចូលទៅចាបងប្អូនដូចយើងច្បល់ណាបងប្អូនចាច្បល់វាចូលចឹងមកចាបងប្អូនឥឡូវយើងចាក់ម្សួរយើងច្បល់ជាមួយសាច់ជាមួយបន្លែយើងហ្នឹងមកឲ្យបានសព្វគ្នាល្អចឹងណាបងប្អូនចាយើងធ្វើអញ្ចឹងមកចាយើងបន្តក៏ជ្រូកចឹងទៅកូរចឹងទៅដើម្បីឲ្យសួរយើងចូលជាតិគ្នាជាមួយបន្លែជាមួយសាច់ទេបងប្អូនចាឥឡូវឆាម្សួរយើងហើយរួចរាល់แล้วបងប្អូនណានេះខ្ញុំសូមដាក់ស្លឹកខ្ទឹមនឹងជីវ៉ាន់ស៊ុយយើងណាបងប្អូនកាលណាយើងឆាម្សួរយើងដាក់ស្លឹកខ្ទឹមនឹងជីវ៉ាន់ស៊ុយនឹងទៅវាមានជាតិឈ្ងុយចាក្លិនឈ្ងុយចេញមកពីខ្ទឹមនឹងជីវ៉ាន់ស៊ុយយើងណាបងប្អូនណាចាដើម្បីរោយពីលើឆាម្សួររបស់យើងណាចាបងប្អូនឥឡូវឆាម្សួរយើងបានហើយរួចរាល់ហើយ